ខ្ញុំពិតជាសប្បាយរីករាយដែលបានចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីដ៏អស្ចារ្យមួយនេះហើយនៅក្នុងយប់នេះខ្ញុំនឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពរបស់ខ្ញុំបេក្ខជនរូបនេះមកជាមួយភាពជឿជាក់រួមជាមួយបទពិសោធន៍ជាច្រើនក្នុងវិស័យសិល្បៈចម្រៀងតើគាត់ពិតជាអាចធ្វើបានដែរឬយ៉ាងណាទំភ្នែបងហូទាំងមិនដឹងខ្លួនពេលនឹកដល់ស្ងួនម្ដងម្ដងបងភ្លឹកស្មារតីសងសាបងអើយបងសូមទូថ្លៃI'm gonna make you mine.
យើងអាចឃើញស្នាមញញឹមរបស់គាត់គាត់ជឿមកឡងមមមុននេះទៅបីដែលយើង3នាក់គណៈកម្មការរំភើបញាប់ញ័រគាត់មិនខ្វល់គាត់ផ្ដោតទៅលើបទចម្រៀងរបស់គាត់សំឡេងគួរឲ្យតាក់ទាញហើយថែមទាំងខ្សែកធំទៀតទៀតពេលខូចឡានយើងអាចទាញឡានបានបាទអរគុណអរគុណណាស់បាទចំណាប់អារម្មណ៍តើនៅនេះសូដានេះតាមុនណាតាបាទអឺសុំសួរឈ្មោះតិចមកឈ្មោះអីគេខ្ញុំបាទមាសមុននីរាជអរគុណហើយកັບបើទៅគឺខ្ញុំស្ដាប់សំឡេងគឺដំបូងឡើយគឺតាក់ទាញត្រឹមតែធំ 50% ឯណាដល់ទៅពេលខ្ញុំស្ដាប់បទចម្រៀងមួយបទទៅគឺកាន់តែធ្វើឲ្យអារម្មណ៍មួយនេះលង់ចូលជាមួយនឹងបទចម្រៀងជាមួយនឹងខាងរិចបកស្រាយនិយាយរួមទៅបទនេះព្រោះមែនតើបាទចាហើយអ្វីដែលសំខាន់គឺបទនឹងម្ចាស់ដើមពីណាគេព្រោះខ្ញុំចង់យកទៅដោនឡូតស្ដាប់ដែរអឹមបាត់ហ្នឹងម្ចាស់ដើមគឺបងស្រីមុនអូចាបាត់លោកស្រីមុនបាទចាអរគុណខ្ញុំអត់មានន័យច្រើនទេគ្រាន់ថាជូនពរចាជោគជ័យនៅវគ្គក្រោយទៀតអរគុណអរគុណចាបាទតាយើងមិនយើងតាស្ដាំឥឡូវយើងមកតាឆ្វេងម្ដងតានិយាយទៅមុខគាត់អត់សមនឹងជ្រៀងបានប្រុសមិនទេមិនចង់និយាយអីចង់និយាយថាមើលទៅមុខគាត់ល្មមអត់មានធ្គាមធំព្រោះធម្មតាអ្នកធ្គាមធំគៀមឆ្លាតប្រូណាចាអត់ទេអាចារ្យជួយតែគាត់អត់ធ្គាមគាត់អត់ធ្គាមខ្លាទេតែគាត់ខូចចង្កេះគាត់សម្មាគ្នាខូចទេណាទៅលួចមើលចង្កេះគេទៀតដឹងគេខូចចាអូនិយាយទៅខ្ញុំរកកន្លែងឲ្យចំណុចខុសគាត់អត់មានទេព្រោះស្ដាប់ទៅគឺប្រូខ្លាំងសម្លាញ់សម្លេងរបស់គាត់សម្លាញ់សម្លេងរបស់គាត់ខ្ញុំចុចតើបងគេបាទហើយបន្តទៅមកលោកហេមពីទូមុនគេចាស់លើកនេះដល់អត់ចុចសោះបាទមនីរាជខ្ញុំគិតបន្តិចសម្លេងហ្នឹងមិនទៅបាទខ្ញុំគិតថាខ្ញុំគួរតែយកអត់បាទប៉ុន្តែដល់ពេលគាត់ច្រៀងពីដំបងមកគឺធម្មតាបាទប៉ុន្តែដល់ពេលតុងស្រែកឡើងគឺគាត់ត្រូវតុងអីទាំងអស់អញ្ចឹងអូខេបងសោកស្ដាយដែលមិនបានចុចប៉ុន្តែបងអូននៅតែជាប់អញ្ចឹងអរគុណច្រើនណាព្រោះបានដល់6ឡែកអញ្ចឹងអូខេអរគុណបាទអរគុណបន្តទៀតកញ្ញាអេដាចាខ្ញុំអត់ដែលស្គាល់គាត់ទេចាខ្ញុំគ្រាន់តែឮសម្លេងគាត់ច្រៀងប្រហែលមាត់ដំបូងហ្នឹងគាត់ឆក់យកបេះដូងខ្ញុំទៅបាត់ហើយចាំបេះដូងទៅនៅបច្ចុប្បន្នបាត់ហើយអត់ទេនៅផ្ទះនៅពូអាឡាណាបច្ចុប្បន្នឆក់បេះដូងអត់ទេមកឆក់កបោប៉ូលីសចាប់សំណាងឆក់បេះដូងគាត់គាត់ថាក្លួចហ្មងហ៎បងធ្ងន់ហើយ control បានល្អហ្មងខ្ញុំឡើងហើយទៅខ្ញុំចង់បើសម្រាប់ខ្ញុំចុចហ្នឹងព្រោះខ្ញុំចង់ឲ្យគាត់បោះហើយបាត់ហ្នឹងឲ្យអស់ហ្មងថាខ្ញុំចង់ដឹងថាមិនទៀតព្រោះថាកុំឲ្យយើងស្ដាយអញ្ចឹងណាអូច្រៀងល្អមិនទៀតឥឡូវបន្ទាប់មកមិនទៀតហើយបងច្រៀងល្អមែនបងច្រៀងព្រោះថាឥឡូវបងជាអ្នកជំនាញអាជីពមួយចុះតែខ្ញុំមិនដឹងថាបងមានគេឈ្មោះល្បីប៉ប៉ុណ្ណាខ្ញុំអត់ទាន់ដឹងទេប៉ុន្តែខ្ញុំគិតថាបងនឹងល្បីខ្ញុំជឿថាបងនឹងល្បីចាទោះបីជាប់មិនជាប់ក៏បងល្បីដែរអរគុណច្រើនអូខេបាទបាទនិយាយទៅបងអូនសម្រាប់ខ្ញុំសុំសួរមួយបងអូនចេះនិពន្ធបទភ្លេងនុកច្រៀងអីខ្លួនឯងអត់
សម្រាប់ខ្ញុំគឺបទភ្លេងគឺខ្ញុំចេះតិចតួចជាឧបករណ៍ដែរប្រហែលតែកត់តែប៉ុណ្ណោះហើយប៉ុន្តែបើឧបករណ៍ដែរឧបករណ៍ដែរបងចេះហ្គីតាហ្គីតាបានប៉ុន្តែអាចលេងបានតែកត់តិចតិចទេអញ្ចឹងហ៎បានហើយបងអូនក៏អាចជាអាចនិពន្ធទំនុកច្រៀងអីដូចជាកំណាបអីខ្លះខ្លះដែរទេបានបានបងបានគឺទំនុកច្រៀងខ្ញុំនិពន្ធបានច្រើនបទដែរអូបានប្រហែលបទដែរបានចូលចង់10បទដែរបងយ៉ាឥឡូវសាកមកបទបានហើយសាកច្រៀងទំនុកច្រៀងបទខ្លួនឯងមកបទអីពាក់កណ្ដាលបន្តិចក៏បានដែរបានទេបងបានបានតែបងបានអញ្ជើញបាទលុយបដូរនិស័យលុយអាចទិញវៃវៃគ្រប់យ៉ាងលុយទិញកលយ៉ាងឆ្ងាយពីបងលុយធ្វើឲ្យខ្ញុំឈឺបេះដូងលុយទិញនួនល្អពីបងដោយមិនញញើតចាំបានទីកាលយើងសន្យាទួងយ៉ាងណាក៏មិនចោលគ្នារួមសុខទុក្ខឆ្លងក្តីវេទនាតែពេលនេះពុំញីអូនឃើញតែលុយទេអរគុណអរគុណច្រើនពិតជាល្អពិសេសបាទឥឡូវគឺចំពោះទឹកដមសលេងបច្ចេកទេសខ្ញុំបាននិយាយទេប៉ុន្តែបងអូនមានចំណុចដែលត្រូវកែបាទបងបាទម្យ៉ាងទេគឺថាពេលដែលបងអូនច្រៀងបទខ្លួនឯងឲ្យច្បាស់ជាប្រកាសនៅទឹកដមសលេងជាម្ចាស់ដែលថាសលេងដើមរបស់យើងពីព្រោះថាខ្ញុំឃើញថាកតុយកតុយចង់ចង់សលេងបងអូនត្រាប់តាមតារាចម្រៀងមួយចំនួនតែប៉ុណ្ណឹងទេហើយអ្វីក្រៅពីនឹងកូនបងអូនល្អទាំងអស់បាទអញ្ចឹងមានតែម្យ៉ាងទេគឺជូនពរបងអូនហើយបងអូនមានទឹកកុសលហើយក្នុងការនិពន្ធបទភ្លេងទំនុកច្រៀងអីអីខ្លួនឯងអញ្ចឹងសង្ឃឹមថាបងអូននឹងអាចបន្តទៅវគ្គបន្តទៀតជូនពរបងអូនបាទអរគុណអរគុណបាទអរគុណច្រើនបាទអបអរសាទរដល់បេក្ខជនមនីរាជដែលគាត់បានធ្វើឲ្យជញ្ជាំងរបស់ The Melody អាចបើកបានមានន័យថាគាត់អាចមានសង្ឃឹមច្រើនហើយទៅកាន់វគ្គបន្តបាទដោយដែរកុសមាផលិការនិងបងប្អូនទស្សនជនបានឃើញហើយថានេះគឺជាសមត្ថភាពបេក្ខជននិងបេក្ខនារីនៅក្នុងកម្មវិធី The Melody ដែលយើងចង់បង្ហាញថាក្រៅពីច្រៀងគឺពួកគាត់អាចចេះលេងឧបករណ៍ភ្លេងក៏បានអាចចេះនិពន្ធព្រោះពេលខ្លះបើគ្មានកម្មវិធីមួយនេះទេយើងពិតជាមិនអាចដឹងថាគាត់ចេះដឹងតែគាត់ត្រឹមតែចេះច្រៀងទេជាទូទៅគាត់ធ្វើបានល្អច្រើនហើយបើសិនជាគាត់មានការបង្ខិតបន្ថែមខ្ញុំជឿជាក់ថាគាត់នឹងមានភាពរីកចម្រើនច្រើនជាងនេះហើយនឹងមានឱកាសឈានទៅវគ្គបន្តស័ក្តិសមជាបេក្ខជនដែលមានបទពិសោធន៍ច្រើននៅក្នុងវិស័យសិល្បៈពិតប្រាកដមែនក៏ទទួលបានបន្ទង់ឡាយដល់ទៅ6ពីគណៈកម្មការនិងតារាកិត្តិយស